សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel សុជី KH បាទថ្ងៃនេះយើងនឹងបង្ហាញអ្នកនរគ្នាពីរបៀបនៃការធ្វើថូដោយពីស៊ីម៉ងឬពីកន្សែងអញ្ចឹងអ្នកនរគ្នាអាចធ្វើបានខ្លួនឯងនៅផ្ទះបាទអ្នកនរគ្នាអញ្ចឹងយើងចាប់ផ្ដើមធ្វើអ្នកនរគ្នាបាទអញ្ចឹងកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងមួយផងបាទអូខេអញ្ចឹងយើងចាប់ផ្ដើមធ្វើអ្នកនរគ្នាបាទ